ទៅលឺអញ្ចឹងណាបងបងស្រីខ្លះគឺស្វាមីគាត់ឲ្យល្ងាចថ្ងៃសៅថ្ងៃកែសៅដល់បាត់ខ្លួនថ្ងៃអាទិត្យបើអាត្រៀតចូលដល់ស្រាំតើចូលពុះមើលបដាល់នេះឯងស្ដាប់មើលមើលសុខភាពពេញបានអត់មិនសំខាន់ទេសំខាន់ខ្ញុំឲ្យឯងមានស្រីអឺស្វាមីភរិយាខ្លះគាត់ជែកគ្នាលេងអាស្រ័យដល់អូយើងទៅបដាល់មិនដៃហើយកាយតែមិនដៃមិនអពូទេឡើយ3 4 5តែមិនបាត់ចំហមិនដៃហ្នឹង7មកវាកោះកុងអញ្ចឹងបន្តភាសាថៃក៏ចេះខ្លះដែរវាព្រោះថាឲ្យទៅនៅជាប់ទល់ដែនវាច្រើនចេះភាសានៅហ្នឹងហើយមិនចម្លែងទេរឿងហ្នឹងស្ដាំជួយពីដៃស្ទួនសវណ្ណាបាត់ផងបាត់តាលើជាប់ជាប់ហើយកណ្ដាប់ដៃឯនេះ Iron Fing ហ្នឹងណាកណ្ដាប់ដៃអត់សមោលបាត់ឆ្វេងតោះស្ដាំថែមកាយមួយផងចប់ទឹកទី1ចប់ទឹកទី2ទឹកទី2រ៉ោនឈូពីជើងសមជើងមកឆ្លងទៅតាមមជ័យនេះទៅវាយកង់មានតែផ្លូវមួយទេត្រូវបដូរហើយបើថាទល់ទល់ហ្នឹងគេថាត្រូវគេវាយតែដូរហ្នឹងមើលផងណាមិនចេះតែចូលទេមានអ្នកខ្លះចូលទេចូលទេហ្នឹងឯងចូលទៅហូបបថៃព្រោះអ្នកថយថយថយលីពូថៅថយលីពូថៅទៅឲ្យអ្នកចូលទៅត្រូវបានហូបពូថៅតាំងខុំមួយដៃឆ្វេងផ្លាប់កណ្ដាភក្ត្រាតាមទៅទៀតឆ្វេងស្ដាំឆ្វេងស្ដាំអោប្រជាជនអាថនកាមេរ៉ាផងបាទផ្លេចមិនឃើញស្ញោមកថនឯងសុខសប្បាយអត់មករយៈនេះដែរបានជួបគ្នាសោះយើងអោប្រជាក្ដីនឹងលឹកទាំងអស់ភក្ត្រស្ដាំមកជើងទៀតអានឯងកែងឆ្វេងមួយផ្លាប់ជុំឆ្វេងមួយផ្លឹបជុំឆ្វេងអូយកែងស្ដាំសុំតាកុំអីតតចំអីប្រអប់លេខស្រាំដល់ខ្លួនអីឆ្វេងមួយទៀតអីស្អាមមួយចូលមុខកាយមួយផ្លាច់ណាមិនដែរនេះមិនដងឈឺអូឆ្វេងម្ដាយទៀតបងសួរអភ័យចំចូលមុខអឺលោកទុនសុភាមកដែរឲ្យទឹកបោយសក់សក់សុខសាន្តមិនបោយមិនបោយអីទេបោយគេថាបោយឲ្យស្វាងឲ្យទឹកអឺសុខសុភាមកដែរមួយទៀតមកក្រោមអឺគេថាចូលដែរតែចូលអត់អីធ្វើទេក៏ខ្ញុំចូលចូលតែធ្វើឲ្យគេបានណាខ្ញុំចូលនេះចូលធ្វើបានហើយចំណាប់ដៃឲ្យកែងថយណាក៏ថយលុយដែរបញ្ញាឆ្វេងបានស្ដាំមិនត្រូវព្រោះពេលគេថយកម្លាំងគេថាកម្លាំងយកកម្លាំងជុលវាខុសពីកម្លាំងគប់ចូលទៅទៀតឲ្យសុខសប្បាយទៅផ្អើលបញ្ញាអូអូយអីក៏អាទឹកឡងសលីមញែកបញ្ញាជូនឌីជេលួយផងតែម្ដាយបញ្ញាជូនខ្ញុំចូលមុខអូយទៅគំរូជាសាប់សាប់យកដល់នេះអើវ៉ៃទៀតអេបញ្ញាជូនបតិកោបតិការនីកាឡានៅស្រុកខ្មែរប្រហែលជា750នាក់ទុកគ្រាន់អីណែអេស្ដាប់កាយកំសាន្តវាត្រូវបាត់ចម្រៀងទុកគ្រាន់ទស្សនាកំសាន្តបាត់ឆ្វេងហើយតបស្ដាំឆ្វេងម្ដៃចូលមកហៅស្ដាំមួយព្រឹងអីយ៉ាអាមែនណែនត្រូវចំលាកដាលមុខម្ដៃហ្នឹងគឺត្រឡប់មកអោះជួយនឹងបាត់ទៀតអាចំនឹងបាត់ទៀតចំឡាយមែនហើយសុំសរសើរហ្នឹងនេះជាសំនៀងធ្វើសម្រួលឲ្យបាទដូចរៀងងើបដូចរៀងងើបកុំប្រេះព្រោះរមូលសំក្រិចឲ្យលែងងើបសោះហើយសូមតបគុណតែរៀងងើបមិនគ្រប់ត្រូវចាប់ទឹកទី2ម៉ែតែអញ្ចឹងទាំងអស់ទៅវាយនៅណាក៏អញ្ចឹងទៅធូនណាឥឡូវដូរទៅលបបានហើយតាំងពីជឿសំនៀងមកបាទអញ្ញាជឿសំឡេងសំនៀងមកបាទបាទវិញយើងផ្លាស់ប្ដូរបរិបត្តិថ្មីទៅយើងអើយហើយក៏ចូលមានពីចូលមកចូលឲ្យវាយនឹងចូលទៅវាយគេដឹងថាមានអីស៊ីគេចាំចូលខោបលេងអុកទេដឹងដៃគូប្រកួតច្បាស់ដឹងខ្លួនឯងច្បាស់ដឹងយុទ្ធសាស្ត្រច្បាស់ច្បាស់ទាំងអស់ដឹងតែពីឆ្នាយតែបើនៅចិត្តអត់ស្គាល់ដៃគូប្រកួតផងអើខ្ញុំគនាហើយអត់ស្គាល់ខ្លួនឯងផងយុទ្ធសាស្ត្រនេះគឺដឹងតែពីចាញ់
ต่อสนามไอ้ไทม์ช่วยมันได้ទៀតโอ้ยไอ้น่ะไว้จําประดับพัดอ่ะประดับพัดนี่นะเจ็บตกสร้างคลั่นอ่ะคืออะไรโหเว้ยกุ้งมวยพังเปาน่ะคล้ายจะมองตะโหบเรื่องเซมอ่ะสนามโยกไก่มันพอ ไอ้จะคงเฟรมเพิ่งเฮ้ไอ้ไก่มันพลาดเออเออมาเจอจะเคลื่อนเคลื่อนอ่าต้องกระวันโจ้เลยเด้อนั่งอ่ะโจ้จะไว้เกินนะสมมติเออไม่ต้องกลัวอย่าไก่ไอ้ยาย เออนั่นเลยอยากลาเหรอพี่โอ้ยช่วยมันไอโจ้มุกเด็ดสกปรกไรสลับอ่ะไปมันนั่นไรสลับไปเขียวที่เขียวสลับไปอ่ะสลับไปเลยแต่เพียร์ไรเรื่องเพียร์ไหมแต่เราโจ้จะบ้าคุ้มเออชมสลายสลายเรื่องท่าสลายแม่สลายโจ้ลงรอให้